Baby girl បើសិនអ្នកគ្នាកំពុងតែមាន hater, just slap តាមដោយសារពួកគាត់នឹងគឺជា fan ដែលងប់ងល់មួយអ្នកទាំងអស់គ្នាហើយបើអ្នកទាំងអស់គ្នាចង់ក្លាយទៅជា content creator ប៉ុន្តែអ្នកទាំងអស់គ្នាខ្លាចទទួលបានការស្អប់ឬក៏អ្នកដែលនៅជុំវិញខ្លួនអ្នកទាំងអស់គ្នានិយាយពីអ្នកទាំងអស់គ្នាមកឥឡូវខ្ញុំប្រាប់កាលខ្ញុំចាប់ផ្ដើមធ្វើវីដេអូដំបូងដំបូងក៏មានអ្នកនិយាយពីខ្ញុំដែរគេថាវីដេអូរបស់ខ្ញុំ cringe ហើយអ្នកខ្លះដែលខ្ញុំធ្លាប់ស្គាល់ទៀតណាគឺគេបាននិយាយដើមខ្ញុំពីក្រោយខ្នងចេះចោះទៀត and also អ្នកខ្លះស្អប់យើងហើយប៉ុន្តែជួយចំណាយពេលខ្លួនឯងទៅមើលវីដេអូយើងហើយចូល comment យើងទៅយើងអញ្ចឹងទៀតហើយប៉ះជាមួយខ្ញុំកាលហ្នឹងគឺខ្ញុំខ្វល់មែនតើមកអ្នកគ្នាពេលខ្ញុំអានហើយគឺមានការបាក់ទឹកចិត្តជាខ្លាំងសំខាន់ណាស់សុខចិត្តធ្វើអីដែលមិនមែនជាខ្លួនឯងដើម្បីគេចូលចិត្តប៉ុន្តែគិតឡើងវិញមកគឺថា oh my God កាលហ្នឹងខ្ញុំដាំខ្លាំងមែនតើអ្នកទាំងគ្នាមើលមកខ្ញុំឥឡូវហ្នឹងណាគឺថាពេលដែលខ្ញុំចង់ធ្វើអីគឺខ្ញុំធ្វើហ្នឹងមកខ្ញុំមានខ្វល់ពីណាគេទេហើយចង់គេនិយាយអីក៏និយាយទៅដោយសារតែគេនិយាយពីយើងគ្រាន់បើជាងគេអត់និយាយពីយើងអីហើយអ្នកទាំងគ្នាសាកគិតមើលបើអ្នកទាំងគ្នានៅតែខ្វល់ពីពួកគាត់ហ្នឹងណាសួរថាពួកគាត់ឲ្យលុយអ្នកគ្នាចាយមែនហើយពួកគាត់ធ្វើជីវិតអ្នកគ្នារីកចម្រើនមែនអត់ផងចង់នៅខ្វល់ធ្វើអីទៀតធ្វើអីជាខ្លួនឯងហើយធ្វើអីដែលខ្លួនឯងស្រឡាញ់ទៅហើយបើអ្នកគ្នាចូលទៅឃើញ comment ទៅអ្នកទាំងគ្នាខុសតំណងអី just go to their profile and block them. ចំពោះខ្ញុំវិញបើខ្ញុំអស់មកឃើញ comment ទៅខ្ញុំដែលប៉ះពាល់មួយការងារខ្ញុំប៉ះពាល់មួយអារម្មណ៍ខ្ញុំគឺខ្ញុំ block ចោលខ្ញុំអត់តក់ឯអ្នកគ្នាដោយសារខ្ញុំអត់បានសុំលុយពួកគាត់ចាយទេធម្មតាតែយើងផុសវីដេអូទៅសាធារណៈចង់ឲ្យគេចែកមិនចែកទៅអ្នកគ្នាកុំខ្វល់ដោយសារវាគឺមិនមែន problem របស់យើងទេហើយចាប់តាំងពីពេលដែលខ្ញុំធ្វើ content creator មកបានខ្ញុំដឹងថាមនុស្សដែលអាក្រក់អមិនមែនសំដៅលើមនុស្សមុខអាក្រក់ឯអ្នកនរគ្នាគឺសំដៅលើមនុស្សដែលគិតអវិជ្ជមានលើគេមនុស្សដែលចំណែនគេហើយនិងមនុស្សដែលទាញគេចុះដើម្បីឲ្យខ្លួនឯង feel better ចង់អ្នកនរគ្នាទៅយកខ្លួនឯងទៅប្រឡូកផ្លាក់ជាមួយនឹងមនុស្សចង់ធ្វើអីទៅខ្វល់ធ្វើអីអ្នកនរគ្នាខ្ញុំចង់មកប្រាប់មួយនិយាយទៅគឺថាជីវិតរបស់ខ្ញុំភីងមែនតើដោយសារតែរងថ្ងៃហ្នឹងឲ្យទៅណាមានជាមួយនឹង unit ផ្លោះទៅតាមហ្មងខំតែមើល packaging ក៏ដឹងដែរ packaging របស់គេខ្ជូតមែនតើហ្មងមានអក្សរខ្មែរមានអីហើយយើងដាក់បតោដាក់អីមកខ្ជីខ្ជូតអីចឹងណាបើអ្នកទាំងគ្នាចង់លាប blush ឲ្យឃើញពណ៌បែប glow បែបហ្នឹងណាអ្នកទាំងគ្នាយក blush ហ្នឹងមកយកមកញីនឹងដៃសិនយ៉ាយើងថាបវាឲ្យវាស្មើសាច់គ្នាល្អបន្ទាប់មកយើងយកវាមកផ្ដិតផ្ដិតចា like this guy ធ្វើឲ្យមុខរបស់យើងមើលទៅ glow ហើយសំខាន់អត់បាច់ម្សៅរបស់យើងទេ Look at this. នេះយកមកដាក់នៅកណ្ដាលណាស្អាតប្រហើយចឹង motivation ពីខ្ញុំមានតែប៉ុណ្្នឹងឯង Bye bye, love you.